đây rê ca phước bà. ចូលណាស់ស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋកម្ពុជាទាំងចាស់ទាំងក្មេងលើកឡើងថាមន្ទីរពេទ្យកម្ពុជាគឺជាមន្ទីរពេទ្យដែលជាទុកចិត្តនិងផ្ដល់តម្លៃជាងគេប្រជាប្រដ្ឋខ្មែររាប់តាំងពីអ្នកដែលមានជីវភាពក្រីក្រក្រររដ្ឋអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភសុទ្ធតែធ្លាប់ឆ្លងកាត់យកកូនទៅព្យាបាលនៅមន្ទីរពេទ្យនោះ ការធៀបជឿជាក់នេះហើយជាហេតុបណ្ដាលឲ្យមានការកើនឡើងនៃអ្នកជំងឺដែលទៅរកសេវាព្យាបាលឥតគិតថ្លៃនៅមន្ទីរពេទ្យកម្ពុជាបុប្ផានៅទន្ទឹមគ្នានេះដែរប្រធាននិងជាសភាបណ្ឌិតមន្ទីរពេទ្យលោកបិទ្ធរិទ្ធិណាកំពុងប្រកាសស្វែងរកជំនួយពីក្រុមមជ្ឈដ្ឋានដើម្បីទ្រទ្រង់ដំណើរការមន្ទីរពេទ្យនេះចាសសូមអញ្ជើញលោកដានៀងស្ដាប់សេចក្ដីរាយការណ៍របស់លោកស្រីមនីដូតទៅ ពលរដ្ឋកម្ពុជាអះអាងថាមន្ទីរពេទ្យគន់ធៈបុប្ផាគឺជាមន្ទីរពេទ្យទេវតាដែលជួយសង្គ្រោះកុមារឲ្យផុតពីក្តីស្លាប់និងបានជួយកាត់បន្ថយភាពក្រីក្រនៅកម្ពុជាឪពុករបស់កុមារម្នាក់ដែលយកកូនមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគន់ធៈបុប្ផាលោកប៉ារិតនិយាយថាកូនរបស់លោកកាលជំងឺរលាកទងសួតហើយបានមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគន់ធៈបុប្ផារយៈពេល 2 ថ្ងៃហើយលោកអះអាងថាមុនមកដល់មន្ទីរពេទ្យគន់ធៈបុប្ផាលោកបាននាំកូនទៅកាន់មន្ទីរពេទ្យបង្អែកខេត្តព្រៃវែងជិតមួយសប្តាហ៍ ប៉ុន្តែមិនធូរស្បើយសោះហាក់មិនសូវទុកចិត្តគ្រូពេទ្យនៅខេត្តព្រៃវែងនិងមិនសូវមានលុយផងនោះលោកក៏ប្រញាប់ប្រញាល់នាំកូនមកកាន់មន្ទីរពេទ្យគន់ធៈបុប្ផាតែម្ដងមានសម្បល់ស្រអែមសក់ក្រញ៉ាំដែលជើងធំធំនិយាយបណ្ដាលញ៉ាំបាយប្រអប់និងដៃបណ្ដាលក្រោមដើមឫស្សីនៃមន្ទីរពេទ្យគន់ធៈបុប្ផា 3លោកប៉ារិតលើកឡើងថាលោកសូមអរគុណគ្រូពេទ្យដែលបានយកចិត្តទុកដាក់ព្យាបាលកូនរបស់លោកខ្ញុំធ្លាប់ដឹងកន្ល
បរិយាបន្ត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 
ទឹកមុខរបស់គាត់ប្រែស្រពោនភ្នែកឡើងក្រហមដង្ហើមដកយ៉ាងធំហាក់មានទុកពុនប្រមាណមិនអាចព័ត៌នាប្រាប់អ្នកដទៃបានឡើយភ្នែកសម្លឹងមើលទៅដើមឈើនៅវត្តភ្នំដោយមាត់និយាយប្រាប់វិទ្យុអាស៊ីសេរីបណ្ដាថាគ្រូពេទ្យសុខខ្មែរភិជ្ជរានគិតតែពីលុយមិនសូវខ្វល់ពីជីវិតក្មេងសោះម្ល៉េះហើយកុមារកម្ពុជាមិនអាចបាត់បង់វត្តមានមន្ទីរពេទ្យគ្រាន់តែបុប្ផាបាននោះទេ ជួនអីណាអ្នកជំងឺនឹងស្រួលហើយចង់សុំចេញគេអត់ទាន់ឲ្យចេញគេពិនិត្យតលជាបានគេឲ្យចេញខ្ញុំគិតថាចង់ឲ្យរដ្ឋាភិបាលយើងជួយថវិកាមកមន្ទីរពេទ្យគន្ធកុផាជាចម្បងហ្មងនៅក្នុងស្រុកខ្មែរយើងបានអត់គន្ធកុផារដ្ឋាភិបាលអត់មានថវិកាមកជួយក៏អត់កើតដែរចូលថវិកាជួយធ្ងន់ណាស់នៅពេទ្យគន្ធកុផាបានកូនជានារីក្រីក្រនោះបានរស់ រីឯស្ត្រីកូនខ្ចីម្នាក់ដែលមានអាយុប្រហែលជាង20ឆ្នាំមកពីខេត្តព្រៃវែងនឹងទើបបានសម្រាលកូនបានត្រឹមដល់9ថ្ងៃលោកស្រីរស្មីប្រាប់ថាក្រោយពេលសម្រាលកូនរួចលោកស្រីមិនមានទឹកដោះសម្រាប់បំបៅកូនតូចម្ល៉េះហើយមានតែយកទឹកដោះគោមកជំនួសទឹកដោះដំបូងរបស់ខ្លួនផ្ទៃមុខមានស្នាមជួមក្បាលពាក់មួករណាត់រុំដោយក្រមាដើម្បីការពារសុខភាពខ្លួនដែលទើបសម្រាលកូនរួចទោះបីខ្លួនទើបតែសម្រាលកូនរួចក៏ដោយចុះ តែម្ដាយវ័យក្មេងរូបនេះហាក់មិនសូវគិតពីខ្លួនឯងប៉ុន្មានទេញូហោប្រណាំងនឹងការនិយាយពីស្ថានភាពជំងឺកូនរបស់លោកស្រីដែលបន្ទោបង់មិនចេញសោះបើសិនជាមិនមានមន្ទីរពេទ្យគាន់ថែបុប្ផាទេកូនលោកស្រីប្រហែលមិនមានឱកាសដកដង្ហើមដង្ហើយជួបមុខម្ដាយនោះទេ ដោយមន្ទីរពេទ្យគន្ធបុប្ផាបានជួយសង្គ្រោះជីវិតកុមារកម្ពុជាច្រើនហួសពីការគិតនោះតន្ត្រីករនិងជាគ្រូបង្រៀនផ្នែកតន្ត្រីម្នាក់លោកយ៉ងពៅបាននិពន្ធចម្រៀងមួយបទដើម្បីថ្លែងអំណរគុណចំពោះមន្ទីរពេទ្យគន្ធបុប្ផាមានចំណងជើងថាគន្ធបុប្ផាមហាសន្តោស ចម្រៀងមួយបទនេះមានការគាំទ្រយ៉ាងច្រើនពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook
ជារៀងរាល់ថ្ងៃមន្ទីរពេទ្យគន់ថែបុផាមានកុមារជាង3000នាក់ត្រូវបានពិនិត្យព្យាបាលដោយកុមារទាំងនោះភាគច្រើនមានចំនួនធ្ងន់ដែលស្មើប្រមាណ 85%ហើយក្នុងនោះកុមារដែលមានចំនួនគ្រុនឈាមចំនួន ខ្ញុំសេរីមុនីវិទ្យុអាស៊ីសេរីភ្នំពេញគុណថាងបូផាមោហាសុនដងមកគ្រប់ប្រាណបានរស់ជួងយ៉ាង